ម៉ែម៉ែអើអាកុយបាទឯងមកអង្គុយនេះមកអាកុយម៉ែមានធូរខ្លះទេម៉ែអូយអញកាន់តឹងទៅហើយមកកុយកូនអង្គុយមកម៉ែឈឺធ្ងន់ធ្ងន់ហ្មងហ្នឹងទៅពេទ្យទៅពេទ្យពិនិត្យមើលទៅម៉ែទៅពេទ្យស្អីអញចាំថ្ងៃងាប់ហ្នឹងអាកុយម៉ែនិយាយអីចឹងម៉ែកុំនិយាយចឹងម៉ែបើនិយាយម៉ែអញដឹងខ្លួនអញអាកុយម៉ែដឹងឥឡូវម៉ែគិតថាម៉ែមិនដឹងថារស់ឬក៏ស្លាប់ទេម៉ែឈឺដោយអត់ឈឺមិនម៉ែតែម៉ែមានរបស់ឲ្យឯងទាំងពីរនាក់ហ្នឹងមិនម៉ែចែកឲ្យហើយចឹងម៉ែម៉ែមកអស់ខ្ញុំចែកចងចងដល់ហើយម៉ែអញខ្លាចបាត់ហ្នឹងអាកុយអាអាដាច់សាច់ហ្មងអញម៉ែឯងអីម៉ែម៉ែអង្គុយម៉ែដូចអត់ស្រួលមែនទេមកអង្គុយពុទ្ធោម៉ែពុទ្ធោម៉ែអូយពុទ្ធោម៉ែអើយម៉ែសាធុទៅចុះសាធុមិនបងឯងសាធុម៉ែអញ្ចឹងម៉ែដាច់ខ្យល់ស្លាប់បងឯងទៅសាធុហើយចេះមែនឯងអញបងឯងបងឯងប៉ុន្តែម្ដាយយើងនេះម្ដាយយើងអ្នកបង្កើតយើងមកបងឯងអញមានអញមានបង្កើតគាត់ណាគាត់បង្កើតអញអញដឹងអញចាំបាច់និយាយចូលចុះបងឯងបែកមាត់ហើយម៉ែស្លាប់មិនបងឯងប្រើពាក្យនេះមិនបាច់និយាយច្រើនអាគេអាកទាំងម៉ាម៉ានេះមានអ្នកប្រាប់ឲ្យយកនោះទៀតឥឡូវនេះមាសប្រាក់ទាំងម៉ាម៉ានគឺបានមកលើអញចំណែកគ្រូឯងឯងយកអាស័យម្ដងខ្លុយនេះហើយខ្មោចម៉ែនេះឯងធ្វើធ្វើស្អីគេបងឯងអត់នៅជួយធ្វើប៉ុនម៉ែទេស្អីអញធ្វើប៉ុនបើឲ្យប៉ុនម៉ែផងចែកគ្នាដាច់ថាអញយកមាសឲ្យយកម៉ែណាធ្វើខ្ញុំមានលុយណាធ្វើបងឯងយកអស់ហើយហ្នឹងឯងធ្វើធ្វើនេះយកយកពុទ្ធោម៉ែអើយម៉ែម៉ែស្លាប់មិនស្ងប់ចិត្តទេគេយកមាសយកលុយយកកាក់អស់ហើយឯងយកអាស័យមកដើមហ្នឹងទៅមកហាត់ហ្នឹងទៅអញយកមាសពេជ្រកៅកងបន្ទូសូរកានេះបង្គីកុំធ្វើអញ្ចឹងស្ដាប់អញអាសាមៅអញបងឯងឯងយកខ្មោចម៉ែទៅហើយនឹងខ្លុយចុះអញយកមាសពេជ្រកៅកងពីទូសូរកានេះហើយវៃបង្គីនៅជួយធ្វើបនម៉ែសិនបង្គីទេអញរវល់ពុទ្ធោម៉ែម៉ែម៉ែអាភ័ព្វម្លេះអូនៅខ្សែជើងមួយខ្សែទៀតអីណានៅខ្សែជើងអីណាមានឯណាបងអត់មានទេខ្សែជើងអញដឹងច្បាស់ណាចលក់ចំហើយចុះម៉ែមានលុយកាក់ប៉ុន្មានយើងធ្វើប៉ុណ្ណឹងចុះខ្ញុំមិនអាចមិនធ្វើប៉ុនម៉ែបានទេកូនត្រូវតែធ្វើប៉ុនម៉ែម៉ែអើយម៉ែស្លាប់មេអាភ័ព្វមេវ័យម្លឹងអើយពីបាក់ងេយ៉ាងនេះកូនគ្មានទេមេតាម៉ែអើយម៉ែស្លាប់មេពីបាក់យ៉ាងនេះកូនម៉ែគ្មានអាណិតណែថ្លៃអើយមេតាយកទ្រព្យមេសម្បត្តិនេះអស់មេហើយណាមានអង្អេនេះចា លេងម៉ាការ៉េណាមកបត់មកបងឯណាកូនអើយនាងអារឿងបុរាណម៉ាការ៉េណាមកណែឯងមិននិយាយបាទបាទហ្នឹងបាទលឺណែអ៊ំខ្ញុំឆ្ងល់ខ្ញុំតាំងពីអាយុមកតាំងពីកើតមករហូតដល់20ឆ្នាំអីខ្ញុំឆ្ងល់អាយុម៉ានអាយុម៉ាន20ឆ្នាំឯងងាប់ឯងស្បត់មើល32 20ឆ្នាំមុខចាស់ជាងអញទៀតដកតសក់ចេញឆក់ធ្វើឯង22ខ្ញុំឆ្ងល់អ៊ំខ្ញុំឯងឆ្ងល់រឿងអីមកឯងសួរមកប៉ុកអើយប៉ុកជំរាបសួរប៉ុកអឺមកកូនចាមកជួយស្ដាប់អាកយវាកំពុងឆ្ងល់ឆ្ងល់អីគេទៅប៉ុកខ្ញុំដេកកងថ្ងៃខ្ញុំដេកគិតមើលថាខ្ញុំឆ្ងល់ចេះមនុស្សយើងមិនដើរបានអ៊ំមនុស្សដើរបានដោយខ្ញុំឆ្ងល់ដេកឆ្ងល់ហើយមនុស្សឯងផងមិនឲ្យលូនរហូតអើយតែមនុស្សគេដើរហើយមនុស្សគេដើរបានដោយសារគេមានជើងនេះដោយសារមានជើងផ្លេប្រភ្លើមកចានេះដោយសារមានជើងមិនដើរបានហ្នឹងហើយចុះជើងម៉ាជើង14អត់ឃើញដើរទៅណាផងនៅហ្នឹងជើងម៉ាវាជាតិឈើជើងវាច្រើនពេកដល់14មកវាបាក់ដើរអញ្ចឹងចុះគោគោឯងធ្លាប់គោចដូនចតាឯងជើង3ហីគោវាស្តាត់វាមានវិញ្ញាណខ្ញុំឆ្ងល់មួយទៀតដែរអ៊ំឆ្ងល់រឿងអីឆ្ងល់ពីងមិនបានមានទឹកពីងវាមានទឹកឯងភ្លើណាស់មកពីគេរែកដាក់រែកដាក់មានទឹកអូយពុកឯងអាឡែងមួយបង្កវាល្ងងកូនចុះទឹកដូងអាណារៀបអើទឹកដូងអាណារែកឯងភ្លើណាស់ទឹកដូងនឹងធម្មជាតិវាបង្កើតមកឲ្យមានទឹកអញ្ចឹងអញ្ចឹងវាស្រូបទឹកពីគល់ទៅដល់ផ្លែចាឯងមានឆ្ងល់ថាឯងមិនបានកើតជាមនុស្សអត់ឆ្ងល់ណាអ៊ំឯងឆ្ងល់ឯងទៅសួរឪឯងសួរឪខ្ញុំអើមិនអត់ឆ្ងល់អត់ឆ្ងល់ថាបងឯងអត់សក់មកពីអីមកអ៊ំមែនអើមើលឯងសួរមើលឯងសួរមកឯងសួរមកម៉េចឯងឆ្ងល់រឿងម៉េចឆ្ងល់រឿងឯងអត់សក់នេះមែនឯងឆ្ងល់អាហ្នឹងមែនអើបើឯងឆ្ងល់អាហ្នឹងអញប្រាប់ស្រួលទេអូយពុកឯងទៅសោយសាជាមួយបង្កយធ្វើអីពុកប្រាប់វាឲ្យដឹងកូនអានេះវាល្ងងចាក្បាលឯងអត់សក់ឲ្យដឹងដោយសារអីហ៎ដោយសារវាអត់មានអញ្ចឹងអូម៉េចយល់នៅមន់ឯទាអ៊ំមន់ឯទាណាខ្លាញ់ច្រើនជាងអ៊ំមន់ទាមន់វាខ្លាញ់ជាងទាអីខុសស្អីជ្រូកអើមិនជ្រូកសួរមន់ទាឆ្លើយជ្រូកសួរមន់ទាឆ្លើយជ្រូកតើអ៊ំអាឡោគេប្រាប់សួរឯងមួយម៉ាត់វិញឆ្កែនិងឆ្មាណាកាចជាងខ្លាភ្លើណាស់មីនណោះឥឡូវគេបញ្ញាប់ណោះសងលុយអ៊ំអើកូនឯងនៅលេងហ្នឹងហ៎អ៊ំហ៎ហានិយាយលុយខ្ញុំ500ថ្ងៃណាសងលុយឯង500ណាអេទៅសាមសាមវិញអ៊ំឯងខ្ចីទិញដូងថាដល់ផ្ទះវិញអញឲ្យឯងហើយ2ថ្ងៃនេះអ៊ំឯងអត់សងចាអញឲ្យឯង10000ម៉ែឯងមិនអាប់គេថាដឹងអ៊ំឯងស្បែកក្រាស់អញ្ចឹងស្មាស្បែកស្ដើងដែរម៉ែឯងបងថាអញអេខ្ញុំនិយាយទេឲ្យខ្ចីមើលមុខដែរថ្ងៃក្រោយប្រាប់ធុននេះលេងឲ្យទៅប៉ុកអានេះឯងអត់មានមកសួរអញឆ្ងល់ថាឯងមិនអត់ថ្មិញទេអេខ្ញុំមានឆ្ងល់ស្អីអោះចាំអញសងប៉ុកឯងទៅណាប៉ុកអម៉េចជ្រុលមកអ៊ំឯងសួរអាទាភ្លើងមិនទៅអ៊ំទាភ្លើងមិនទៅមិនអាទាភ្លើងមិនវាទៅមុខអាទាភ្លើងវាទៅមុខវាមានកង់ចកណោតមានកង់ដែរទៅអានេះមកមួយទៀតហើយប្រភ្លើងមួយទៀតហើយកុំធ្វើបាបគាត់អញ្ចឹងអញសួរឯងវិញសួរមិនបានឯងអត់ថ្មិញអត់ថ្មិញមកអត់ដោះល្អអូយចាំមកយកលុយបងជែកបងកយហើយនឹងបុកឲ្យតែគាត់អូស្អីពិភាក្សាគ្នាដេញបញ្ញាគ្នារហូតខ្ញុំឆ្ងល់គាត់មែនតែនអូគុយតងលេងសិនអូយសំឡេងខ្លីបរោះណាអីក៏បរោះម៉ែលោកសំឡេងខ្លីបរោះណាហើយចុះអ្នកផ្លុំណែណាលោកអ្នកផ្លុំណែណាអ្នកផ្លុំខ្លី អស់អ្នកនាងនៅម្នាក់ឯងទេអ្នកនាង បងឯងផ្លុំខ្លីព្រោះម្លេះ បាទខ្ញុំ បងឯងផ្លុំម្ដងទៀតមើល ព្រោះទេនាងព្រោះទេនាង អូយខ្ញុំមិន ចង់ផ្លុំទៀតបានទៀត បងឯងបងឯងធ្វើដៃខុសហ៊ុនណៃហ៊ុនគេណៃណៃណា អ្នកនេះ អផ្លុំផ្លុំមកបងផ្លុំមកខ្លីមកឯងឆ្លៀតម៉ែមកឯងផ្លុំ អីសំឡេងខ្លីអាហ្នឹងតា អូយព្រោះហ่ะបង ដើម្បីសំឡេងខ្លីវាតាក់ទាញ ព្រោះណាស់បងបងឯងព្រោះណាស់បងឯងផ្លុំព្រោះណាស់ធ្វើឲ្យអត់ជួយចិត្តហ្មង ចឹង ចាបង អរគុណណាស់ដែលនាងបានសរសើរខ្ញុំ ចា ខ្ញុំជាអ្នកក្រីក្រ បងឯងអ្នកក្រ បាទម្ដាយខ្ញុំទៅធ្វើបុណ្យ7ថ្ងៃហើយនៅ100ថ្ងៃទៀតអត់លុយ បងឯងមិនប្រាប់ខ្ញុំផង ខ្ញុំអត់បាន មកលោកសេដ្ឋីនៅនេះណាបង អញ្ចឹងកូនលោកសេដ្ឋីចង់បានសបោមានប្រាក់ច្រើនណាស់អ្នកនាងឲ្យសុំអ្នកនាងអាណិតមេត្តាដាក់ទានលុយកាក់បន្តិចបន្តួចខ្ញុំយកធ្វើបុណ្យម្ដាយខ្ញុំ មិនអីទេបងលុយកាក់មាសប្រាក់ជារបស់ក្រៅខ្លួនទេសំខាន់គឺគឺចិត្តណាតោះបងបងទៅជាមួយខ្ញុំទៅជួបពុកខ្ញុំ ទៅណែនៅណានាង ណែណបងមកចាំហ្នឹងហើយ បាទអត់អីទេខ្ញុំនៅចាំនាងកន្លែងនេះ អើប៉ុណ្ណេះខ្ញុំបានលុយធ្វើបុណ្យម្ដាយខ្ញុំហើយ នេះឲ្យខ្លីវាវាខ្លីវាផ្លុំភ្លាមស្រាប់តែវាចេញស្អីស្អាតមកមកតាក់តងវាគិតថាអាខ្លីសំខាន់មែនណាអាស្មៅ បាទបង មិនយកអញ ខ្ញុំឲ្យហ៊ានទៅខ្លាចបងឯងវាយខ្ញុំ អើអញវាយអូនល្អណាស់ បាទបង យកម៉ែទុកដាក់ស្រួលបួលហើយ ទុកដាក់ហើយអស់ហើយខ្ញុំបូជាគាត់ ណែអាហ្នឹងហើយបូជាទៅអីដុតទៅ ដុតណាដូចគ្នាតាបងដុតឲ្យបូជាដូចគ្នាតាបងហើយបងឯងមកធ្វើអីម្ដាយធ្វើបុណ្យហើយហ៎បង តែអញមកគឺសិតតែមានការអញគ្មានពេលមកជួបអរឯងទេ លុយកាក់នៃណាបងអត់ឃើញពាក់សោះអញ្ចឹងបង អាលុយកាក់អីស្អីអញអញចាយអស់ហើយ បងឯងចាយអស់ហើយបងឯងអត់ទុកធ្វើបុណ្យ100ថ្ងៃម៉ែទេបង អាអញធ្វើ200ថ្ងៃហ៎អញមិនធ្វើ100ទេអាស្មៅ បាទបងបងចង់បានអីទៀត ឲ្យខ្លុយមកអញ ខ្លុយនេះมันអាចឲ្យបានទេបងខ្លុយគេឪពុកយើងគាត់ផ្លុំលួងលោមថ្នាក់ថ្នមម៉ែរាល់ថ្ងៃ អើ បងឯងកុំធ្វើអញ្ចឹង ឯងចង់ស៊ីនំផ្លាច់ទេ ពេលដែល នំផ្លាច់បែកមាត់ឈាមមកហេកហាយឥឡូវឯង បងកុយកុំធ្វើអញ្ចឹងពេលដែលខ្ញុំនឹកម៉ែនឹកពុកខ្ញុំយកខ្លុយនេះមកផ្លុំណាបងបងឯងយកទៅ ឥឡូវឲ្យមក ខ្ញុំអត់ឲ្យទេបង ហ៎ឲ្យឲ្យមកអញអញផ្ទះផ្កាប់មុខឡើយ អូយបងកុយកុំធ្វើបាបអូ ឯងពីទួយឯងគ្រប់អញឥឡូវឯងឆ្លើយឯង មិនឆ្លើយទេបងខ្ញុំអត់អូយអូយអូយ អត់ អត់ឲ្យបងឯងទេបងកុយ ឯងប្រាប់ឯង បងកុំយកទៅកំតិចចោលខ្លុយនឹងអីបង អញកំតិចមិនអញយកទៅផ្លុំ បងឯងអត់ចេះផ្លុំផ្លង ហើយកុំនិយាយកុំចេះតែហ៊ានកុំចេះតែនិយាយកុំចេះតែថាកុំចេះតែភ្លឺអញយកទៅអញចេះឲ្យខ្លុយ មិនអាចឃើញបងឯងផ្លុំផង អញផ្លុំឯងឃើញ ខ្ញុំអត់អាចឃើញបងឯងផ្លុំផង ចេះចេះតែអញមិនចេះអាស្អីគេនេះខ្លុយវាអាចផ្លុំទៅតាក់ទាញស្រីស្អាតមកបានកូនគេអ្នកមានទៀតអញ្ចឹងចាំកាលខ្ញុំផ្លុំមើលមើលអូមិនទៅចឹងដល់ណា ទៅចេញឆ្កែវិញបើអេអាចឆ្កែមកយោបើបើមិនយខ្ទប់រុនខុសទេមៀវវាមិនដែរអញ្ចឹងមិនក៏រៀបតាមផ្លុំចេញឆ្មាចេញឆ្កែអញសង្ស័យទៅបែកមាត់អាក្នុងហ្នឹងឡើយបាទស្អីស្អាតការចេញនោះស្អីស្អាតអូនចេញមកមកបងយកខ្លុយមកព្រមឲ្យអូនអូនបែបព្រមខូនហ្នឹងព្រមអត់ស្វ័យចន្ទីវិញមកមកហើយហេតុអីក៏ពីរួមមែនតែមកមកហើយតាមម្ចាស់ខ្លុយជាអ្នកណាមិនកុយហ្នឹងម្ចាស់ខ្លុយនៅកន្លែងណា KOY ហ្នឹងនៅកន្លែងចិត្តហ្នឹងហេតុអីក៏ព្រមពីរួមម្ល៉េះហ្នឹងគ្រាន់សាកតិចតិចផងបើសាកមែនតើមិនដឹងជាខ្ញុំអារម្មណ៍យ៉ាងណាទេណូអូបងនៅទីនេះហើយបងជាម្ចាស់ខ្លុយខ្លុយហ្នឹងគឺខ្លុយបងណាអូនឪពុកបងក៏ចែកឲ្យមកបងពិតមែនឬពិតហើយអូនអូយខ្លុយបងផ្លុំយូរយូរឬសតពីពូពីពូហ្នឹងហើយអូនសម្លាញ់ចិត្តបងបងនឹកស្មានហើយថាខ្លុយនេះមានប្រសិទ្ធភាពអាចតាក់ទាញចិត្តអូនមករកបងបានបងគិតថាជាតិនេះគឺបងពិតជាសំណាងសំណាង100ដងសំណាងឲ្យអូនបងអាចផ្លុំបំពេឲ្យអូនគេងលើស្មាបងបានទេបានដែរអូនតិចមែនអូនអូនអូនតិចមែនសាច់អូនអូនគេងអោបតកអញ្ចឹងបងហេតុអីក៏បងជប់ផ្លុំខ្លួនហ្នឹងហើយអូនសម្លាញ់ចិត្តបងអើយជួយបងជួយបងជួយបងអើយហើយជួយបងហើយមានរឿងអីជួយបងមានរឿងអីយេមានរឿងអីខ្មោចបងខេអូវ៉ាយបានប្រពន្ធក្មេងបន្លែងទៅថ្ងៃអត់ដឹងចាស់ទុំអីដេកសោះបងខេអូវ៉ាយត្រឡប់មកវិញមក អន្តិតអើយ I love you I miss you មីនាងប្តីទៅមិនកុំទៅអមអានេះមកទៅសាក់អើយលោកគ្រូចាតិតអេអី បងផ្លុំខ្លុយឲ្យអូនស្ដាប់តិចទៀតអត់ទេណែណែផ្លុំមកផ្លុំមកផ្លុំទៅផ្លុំអត់អត់គ្រូចាផ្លុំមកហ្នឹងផ្លុំទៅផ្លុំផ្លុំផ្លុំទៅគ្រូអត់ចេះផ្លុំទេអីក៏បងមិនផ្លុំអត់ចេះទេបងខ្លាចអូនធ្វើអីអើយអញអើយក្បោចមែនបងអូនខ្ជូតាអើយអើយលោកអើយណែបងខេអូវ៉ាអើយណែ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 បងអបយកទៅអូនយកទៅខ្លុយខ្ញុំចាក់ខ្លុយផ្លុំផ្លុំអូនអូនយកទៅយកទៅផ្លុំឲ្យខ្ញុំទៅវិញអូនផ្លុំមកផ្លុំមកយកទៅយកអត់ទេអញអត់ទេយកទៅអើយណែអើយរឿងរឿងរឿងវាមិនខ្លះមើលមើលបាទរឿងណែខ្លុយនេះខ្លុយអាម៉េចក្មួយនិយាយមើល ណែក្លុយកេឪពុករបស់ខ្ញុំអូក្លុយកេឪពុកគេម្ដាយបាទហើយគាត់ម្ដាយខ្ញុំគាត់ស្លាប់ទៅគាត់ចែកទ្រព្យសម្បត្តិមកហើយបងខ្ញុំគាត់យកមាសប្រាក់អស់ហើយគាត់ទុកឲ្យក្លុយនឹងឲ្យខ្ញុំអញ្ចឹងហ៎បាទហើយពេលដែលខ្ញុំផ្លុំទៅនឹកពីអនុស្សាវរីយ៍ឪពុកម្ដាយរបស់ខ្ញុំស្រាប់តែណែកូនលោកមហាសេដ្ឋីគាត់ណែនាងមកស្រឡាញ់ខ្ញុំឲ្យលុយឲ្យកាក់ខ្ញុំយកទៅធ្វើបុណ្យម្ដាយខ្ញុំទៀតអើយក្មួយម៉ែអើយក្មួយម៉ែមកយកអាសានម៉ែទៅបងទៅអីមិនឲ្យកូនឲ្យម៉ែបងមកយកបងទៅនៅជាមួយអូនអើយអញទេអញជាប់លេងការគេច្រើនណាស់ណែការពិតក្មួយជាខ្មោចទៅហើយណាក្មួយណាចាយើងនៅភពផ្សេងឯខ្ញុំឯក្មួយខាងនេះនៅភពផ្សឹងมันអាចមាននិស័យស្នេហ៍ជាមួយគ្នាទេអត់ទេខ្ញុំស្រឡាញ់គាត់ឥឡូវទៅចាប់ជាតិសិនទៅចាំមកស្រឡាញ់ខ្មោចទៅស្រឡាញ់ខ្មោចមកខ្មោចមកស្រឡាញ់មនុស្សបាច់ជាតិក្រោយទេជាតិនឹងទៅអូជាតិនឹងអញ្ចឹងយកក្មួយកយក្មួយចេះគ្រាស់ចាស់យល់យកក្មួយហើយក្មួយឥឡូវល្មមអស់កម្មអស់ពីអស់វិរិយនឹងគ្នាទៅណាទៅចាប់ជាតិរកសុខទេភពបាទបងខុសហើយក្រោយពីបងចែកដូចថាតែក្លុយឲ្យឯងទៅហើយបងយកមាសមកគុំមាសក៏មិនបានចាយអន្តរាយអស់ទៅហើយទ្រព្យដែលវាមិនមែនដោយសុភមង្គលគឺទ្រព្យនឹងក្តៅក្រហាយណាបងកុយជូតទឹកភ្នែកអើនាងអញ្ជើញទៅចាស់នាងណាកុំរំខានដល់មនុស្សលោកទៀតបាទខ្ញុំទៅអត់បានទេឃើញទេក្មួយគេថាបងអត់ពីឪពុកម្ដាយទៅដូចជាឪពុកម្ដាយជំនួសណាត្រូវមើលការខុសត្រូវប្អូនមិនអញ្ចឹងទេក្មួយមានការលោភលន់ណាធ្វើបាបប្អូនពាក្យចាស់លោកគ្រូថាការលោភលន់នាំមកនៅសេចក្តីវិនាសណាបាទលោកគ្រូអាចារ្យអរគុណណាស់កម្រនឹងកំ pl ែងសិនបើចប់តើក្នុងកំឆ្កងពីសំណៃនៃកាយវិការសំណាមសូមរួមសូមអធិស្ឋានផងដែរបាទសូមអរគុណច្រើនសូមជម្រាបលាអរគុណបាទឥឡូវលោកស្រីនាងកញ្ញាទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រី។